campaign ថ្នាំពណ៌ជាតិសំណងសិរិញគុងនៃក្រុមហ៊ុនឡាយគុងផ្ដល់កម្មសិទ្ធិប្លង់រឹងដល់ខ្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាការផ្សាយរបស់កម្មវិធីទិដ្ឋភាពធុរកិច្ចបាទថ្ងៃនេះគឺថ្ងៃទី25ខែមីនាឆ្នាំ2017ហើយប្រធានបទនៅក្នុងសប្តាហ៍នេះគឺបន្តទស្សនវិជ្ជាផ្នែកសហគ្រិនរបស់ Donald Trump ហើយ Donald Trump នៅក្នុងទស្សនវិជ្ជា Donald Trump គឺគាត់និយាយពាក្យមួយម៉ាត់ថាធាតផ្សំធុរកិច្ចអញ្ចឹងដើម្បីឲ្យមនុស្សដែលមានសហគ្រិនភាពក្នុងខ្លួនហើយដើម្បីឲ្យធ្វើម៉េចឲ្យថាជោគជ័យគឺមានន័យថា Trump គាត់ចែកម្លែកបទពិសោធន៍ថាការជោគជ័យរបស់គាត់ថ្ងៃនេះគឺគាត់មានយុទ្ធសាស្ត្រគឺមានធៀបផ្សំធុរកិច្ចនៅក្នុងធៀបផ្សំធុរកិច្ចហ្នឹងគាត់ប្រើពាក្យថាសញ្ញាបៀជាច្រើនដែលត្រូវវាយចេញអញ្ចឹងសញ្ញាបៀទី1ដែលគាត់វាយចេញគឺការគិតធំអាហ្នឹងយើងផ្សាយជាច្រើនសប្តាហ៍មកហើយនៅក្នុងសប្តាហ៍មុនគឺចូលដល់សញ្ញាបៀទី2គឺការការពារការដួលរលំតែនៅក្នុងសប្តាហ៍នេះក៏យើងនៅតែបន្តដដែលគឺការការពារការដួលរលំភាគទី2ដូច្នេះសូមជួបជាមួយបណ្ឌិតគួយធីវីដូចតទៅនេះបាទជំរាបសួរលោកបណ្ឌិតបាទឥឡូវយើងវាយចេញសញ្ញាបៀទី2របស់ Donald Trump គឺភាគទី2អញ្ចឹងចង់ឲ្យលោកបណ្ឌិតសង្ខេបមកថាភាគ1ហើយយើងបន្តទៅភាគ2ដើម្បីឲ្យងាយចាប់បានបាទអូខេអឺ Trump គាត់អឺលើកឧទាហរណ៍មិញរឿងអញ្ញាប័នគាត់ចង់ថាសុំអញ្ញាប័នសិនចាំសង់បាទអោហើយបើយើងអត់ទាន់បានអញ្ញាប័ននេះហើយយើងសង់គេសម្រាប់យើងហើយគឺគេឲ្យអឺងាប់ហើយអូតែលហ្នឹងកាស៊ីណូហ្នឹងអឺ business អីក៏ដោយអញ្ចឹងតារាំគាត់អត់ឲ្យខ្លួននៅណូកោអត់អីការពារអញ្ចឹងខ្លាំងពេកទេគឺខំធ្វើយ៉ាងម៉េចឲ្យវាមានអីការពារគ្រប់ពីលើ business ហ្នឹងឲ្យបានច្រើនធ្វើតាមដែលអាចធ្វើបានបាទអូអញ្ចឹងមានន័យថាបាញ់មិញគឺយុទ្ធសាស្ត្រការពារទី1របស់ Donald Trump គឺត្រូវសុំអញ្ញាប័នឲ្យបានសិនមុននឹងយើងចាប់ផ្ដើមធ្វើការសាងសង់បាទនេះគឺជាយុទ្ធសាស្ត្រការពារទី1របស់ Trump បាទយើងសង់បានហើយអីហើយនៅអសល់ចេញដំណើរនៅអត់លើប្របេមាត់គេមួយម៉ាត់ថាអត់ឲ្យគឺចប់អាលេខខ្សល់ហ្មងឃើញទេបាទ400លានដុល្លារចំណាយទៅលើអាហ្នឹងអស់បាទផលិតលុយអត់បានបាទអញ្ចឹងគាត់ត្រូវសុំមុនចរចាគ្នាចរចាគ្នាគេនោះក៏ឃ្លៀនលុយដែរបាទហើយដល់គេឃ្លៀនលុយដែរគេខ្លាចយើងអត់ធ្វើបាទខ្លាចអត់ធ្វើអញ្ចឹងចរចាគ្នាដាក់លុយមកអញ្ចឹងបើយើងអត់ធ្វើគេអត់លុយដែរយើងធ្វើគេបានលុយអញ្ចឹងយើងចរចាគ្នាទៅឲ្យគេបានទៅអញ្ចឹងគេចេញឲ្យចេញឲ្យចាំដំណើរការអញ្ចឹងហ្នឹងដូចជាមានអត្តកម្បាំងលោកបណ្ឌិតលោកអីដែលថាសាងសង់ឲ្យគេអត់ចេញញ៉ាំបានឲ្យឈ្មោះអឺបារុងហ៊ីលតនបាទបារុងហ៊ីលតនហ្នឹងអឺខ្ញុំគិតថាវាមានរឿងអីមួយនៅក្នុងនងថៃដែលគាត់មិនសម្របសម្រួលជាមួយគេនឹងបានគេមិនចេញអញ្ញាបានឲ្យនឹងអឺប្រហែលជាដោយសារពេលហ្នឹងអឺពងនៅក្រោមមេនៅលើពងបាទអឺគេគណៈកម្មការគ្រប់គ្រងអញ្ញាបានហ្នឹងគឺជាមេបាទហើយ
បារុង Hilton ទៅជាពងពេលហ្នឹងបាទសុទ្ធអញ្ចឹងគេជាអ្នកឲ្យឬមិនឲ្យនៅលើគេអញ្ចឹងយើងដំណើរការហើយអញ្ចឹងដល់យើងដំណើរការបើកហើយហើយអញ្ចឹងគេអាចជំរិតហត់ឈាមយើងប្រមាណក៏សាច់លើប្របីមាត់គេហើយយើងត្រូវតែបន្ទន់ខ្លួនឲ្យបាទអញ្ចឹងចុងទីបំផុតប្រហែលអាចកំាំងមានត្រាំមិននិយាយអស់តែចុងទីបំផុតប្រហែលជាគេហត់ឈាមបារុង Hilton ខ្លាំងពេកដល់សម្រាប់គាត់សម្រាប់លក់ចោលសម្រាប់អត់ឲ្យគេអត់ឲ្យគេធ្វើបាទហើយសម្រាប់លក់ចោលបើទាតិចតិចប្រហែលជាឲ្យតាមស្មានមើលបាទប៉ិនគេគិតថាគេមេហើយគេរបស់ក្នុងដៃអញ្ចឹងគៀបយកឲ្យអស់លទ្ធភាពហើយដល់អស់លទ្ធភាពរបស់គាត់មើលទៅវាយកច្រើនពេកតាមស្មានមើលអាត្រឹមនឹងត្រាំអត់សេណាបាទអញ្ចឹងគាត់ក៏បាត់ចោលទៅតែដល់ត្រាំធ្វើមេវិញអត់ធ្វើពងទេបាទធ្វើមេគឺទីក្រុងអាត្លង់ទិកស៊ីធីទើបតែអនុម័តច្បាប់ឲ្យមានកាស៊ីណូដើម្បីឲ្យកម្រើកអចលនទ្រព្យឲ្យមានគម្រោងអភិវឌ្ឍហើយនាំវិស័យទេសចរមកបុកសម្រុកចូលទៅក្នុងរដ្ឋអាត្លង់ទិកស៊ីធីទីក្រុងអាត្លង់ទិកស៊ីធីអញ្ចឹងច្បាប់ថ្មីទំទម្លាក់កឹបមកអញ្ចឹងពួកជាអភិបាលរដ្ឋពោលច្បាប់នឹងមុនចេញគឺប្រើពេលច្រើនឆ្នាំមកអនុម័តមានការប្រឆាំងមានអីហងដល់ចុងនេះផុតគេអនុម័តកោយធ្វើបជាមតិនៅទីក្រុងអាឡង់តិចចុងច្បាប់នឹងចង់រុញចាលឲ្យមានកិច្ចអភិវឌ្ឍដល់មានកិច្ចអភិវឌ្ឍដល់មានកន្លែងកំសាន្តនានាដល់មានទេសចរដល់មានកាស៊ីណូដល់មានអូតែលដល់មានអីចុងគេឃ្លានកិច្ចអភិវឌ្ឍគេក៏ឃ្លានលុយអញ្ចឹងត្រាំធ្វើមេអត់ធ្វើពងធ្វើមេមិនគឺអ្នកឯងក៏ឃ្លានអភិវឌ្ឍអ្នកឯងក៏ឃ្លានលុយអញ្ចឹងខ្លួនប្រានខ្ញុំទាំងមូលគឺជាដុំអភិវឌ្ឍមកដុំលុយមកបាទបើអ្នកឯងហ៊ានគៀបខ្ញុំច្រើនខ្ញុំអត់ចូលខ្ញុំអត់តន់ធ្វើហើយបងអញ្ចឹងលុយខ្ញុំអត់តន់អស់បងអញ្ចឹងខ្ញុំអត់ធ្វើអញ្ចឹងអ្នកឯងក៏ស្ញាញ់នៅហ្នឹងទៅកិច្ចអភិវឌ្ឍក្រៀមផ្អឹសនៅហ្នឹងទៅអញ្ចឹងលុយចំណូលក៏អត់ដល់អញ្ចឹងມັນត្រូវចរចាគ្នាសម្រុះសម្រួលគ្នាជាងគៀបត្រាំវាអត់កើតអញ្ចឹងវាមានសម្រុះសម្រួលឲ្យត្រាំសម្រួលឲ្យត្រាំធ្វើហើយត្រាំក៏ឲ្យលុយខ្លះបាទដល់អានោះបារុង Hilton នៅក្នុងដៃគេហើយហ្នឹងហើយអញ្ចឹងជប់គៀបបារុង Hilton ចាញ់អាចនៅមានអ្នកផ្សេងទៀតសង្ស័យត្រាំសង្ស័យត្រាំចូលចិត្តលេងក្បាច់សាមកុកក្បួនសុនសឺក្បួនសុនសឺគឺវាយសមរភូមិដើម្បីបិទដង្ហើមឲ្យស្លាប់ហើយប្រមូលយកអញ្ចឹងត្រាំក៏មិនសบายចិត្តឃើញបារុង Hilton ជាគូប្រជែងនៅនឹងដែរចង់ឲ្យហារុងបារុង Hilton នឹងខ្ទាតចេញពីទីហ្នឹងដើម្បីឲ្យទីផ្សារកាស៊ីណូទាំងមូលនៅទីក្រុងអាត្លង់តិចគឺរបស់គាត់ម្នាក់ឯងគឺបូមលុយមកទាំងអស់ហ្នឹងអញ្ចឹងប្រហែលជាខ្ញុំគិតថាខ្ញុំគិតទេប្រហែលជាត្រាំអាចនៅពីក្រោយដែរបាទវាប្រហែលអាចពាក់ព័ន្ធជាមួយលោកត្រាំនឹងដែររឿងអាត់កំបាំងរបស់ដែលគេមិនចេញអាញាបានហ្នឹង
ពួកគាត់អសាអយុបលគាត់ថាលេង business ដូចលេងនៅក្នុងសាមកុកដូចលេងនៅក្នុងសុនសឺអ្នកប្រាជ្ញបាទចិនគាត់អយុបលអានសភុសុនសឺតែកុំអាននីកូឡូម៉ាក់ស្វាលីអីនីកូឡូម៉ាក់ស្វាលីសម្រាប់អ្នកកាន់រដ្ឋទេបាទអញ្ចឹងបើគិតទៅដល់អ្នកប្រាជ្ញស្រុកចិននឹងសុនសឺឬសាមកុកយើងគិតថាដូចលេងក្បួនតបចឹងបាទផ្ដាច់ទឹកផ្ដាច់ដង្ហើមផ្ដាច់អីផ្ដាច់ប្រមូលបាក់ពួកចឹងប្រមូលពួកអភិបាលនឹងប្រមូលអីអស់បារងហ៊ីតុនងាប់បាត់បាទងាប់បាត់គឺកាស៊ីណូបាត់ហើយថោកពេលហ្នឹងគេគៀបដល់ហើយចឹងថោកគាត់ទិញហើយត្រាំអាចចែកចំណេញមិនទៅឲ្យខាងនោះមិនយើងក៏មិនដឹងដែរបាទនេះគ្រាន់ជាការសង្ស័យបាទគ្រាន់ជាការសង្ស័យមិនមែនជាការពិតអីទេណាគាត់មិនហ៊ានទៅសេចឹងចឹងប៉ុនគាត់ណាគាត់បល័យថាសាមកុកបល័យថាអានអ្នកប្រាជ្ញចិនសុនសឹងយើងយល់បាត់ណាបាទយើងយល់ហើយណាហ្នឹងបាទគាត់មិនហ៊ានសេពាក្យចឹងចឹងក្នុងសភៅបាទហ្នឹងណាបាទអានេះគ្រាន់ជាយុទ្ធសាស្ត្រមួយដែលបាទថាគេលេងនៅក្នុងផ្លូវមួយអានេះតរៀនសូត្ររៀនយុទ្ធសាស្ត្រសុនសឺបាទបាទអញ្ចឹងសូមលោកមនិតបន្តទៀតតែយើងដើម្បីយើងបញ្ចប់ពីការពៀការដូររលំនោះបាទហើយគាត់ឲ្យឧទាហរណ៍មួយទៀតពេលអត្លង់ទិកស៊ីធីហ្នឹងគឺពេលដែលគាត់បានអាជ្ញាបានហើយមានក្រុមហ៊ុនមួយក្រុមហ៊ុន Holiday Inn តាមញ៉ៃគាត់មកដេញតាមគាត់មកបាទពេលហ្នឹងសុំគេសុំគេអ្នកដំណើរការកិច្ចការកាស៊ីណូហ្នឹងបាទហើយចែក 50% ចែក 50% ម្នាក់នៃផលចំណេញហើយត្រាំគាត់ព្រមចែក 50% ឲ្យទៅគេហើយមនុស្សទាំងឡាយថាឲ្យត្រាំថាត្រាំឈួតដីរបស់ឯងអាជ្ញាប័ណ្ណរបស់ឯងហើយឲ្យគេធ្វើឲ្យចែកផលចំណេញពីគេឲ្យគេបេះអំលែកចំណេញឲ្យគេ 50% ទុក 50% មានគេស្ដីឲ្យត្រាំអញ្ចឹងអ្នកស្រីឲ្យតាមធម្មតាមនុស្សចិត្តដិតមិត្តភ័ក្ដិអ្នកជាទីស្រឡាញ់ស្បែកខ្លែណាបាទនៅពេលអាចមានអ្នកផ្សេងទៀតត្រាំធ្វើច្រើនគេជំទាស់ច្រើនណាអ្នកជុំវិញខ្លួនណាប៉ុនគេអត់គេមានធំដូចត្រាំប៉ុនគេថាត្រាំធ្វើអត់ត្រូវប៉ុនត្រាំមើលឃើញខុសគេឥឡូវឈួនឈួតឥឡូវត្រាំឲ្យជាគំនិតត្រាំថាគេសុកចិត្តដីដែលទិញចំណាយទិញប៉ុន្មានគេអ្នកចេញលុយត្រាំមិនភេអស់ប៉ុន្មានចំណាយទិញដីហ្នឹងអស់ប៉ុន្មានហើយចំណាយទៅលើមេធាវីធ្វើលើអីទៀតតាមខ្ញុំដឹងច្រើនតាមចាំខ្លះខ្លះរອບលៀនអញ្ចឹង holiday inn គេអ្នកចេញមួយសង់អាគារ holiday inn ជាអ្នកចេញពីរបង្កើតប្រព័ន្ធកាស៊ីណូគ្រប់គ្រងកាស៊ីណូ holiday inn អ្នកចេញចំណាយ management នៃទាំងអស់ធ្វើមានប៉ុណ្ណឹង holiday inn ចេញដូចជា3-4ឆ្នាំប្រហែលឆ្នាំឯង5 year 5ឆ្នាំដំណើរការចាប់ពីសង់រួចហើយដំណើរការទៅ5ឆ្នាំបើកាស៊ីណូនឹងខាត Holiday Inn អ្នកសងទៅឲ្យត្រាំចេញ guarantee me again loss guarantee
ខ្ញុំនឹងការខាត់បងតើក្រងទីយ៉ាងម៉េចខ្ញុំឲ្យយ៉ាងម៉េចខ្ញុំអត់ដឹងទេណាតាមខ្ញុំស្មានមើលគឺតើក្រងទីថា5ឆ្នាំហ្នឹងក្រងទីថាអត់ខាត់ទេបើខាត់គឺផលចំណេញ 50% ទៅបងឲ្យគាត់ 50% មួយឆ្នាំអញ្ចឹងណាអាហ្នឹងគេមិនដឹងក្រងទីបែបម៉េចខ្ញុំក៏មិនដឹងដែរអញ្ចឹងដល់សរុបមកត្រាំអត់អស់លុយមរៀសោះឲ្យបានទៅទេខ្លឹមសារអត់អស់លុយមរៀលឲ្យបានទៅទេទៀតបានទៅទេឲ្យគេអ្នកចេញសាងសង់អាថ្លៃដីហ្មងគេចេញឲ្យត្រាំវិញហើយគេចំណាយទាំងអស់គេអ្នកចំណាយទាំងអស់ហើយថែមគេករងទីអត់ខាត5ឆ្នាំឲ្យត្រាំទៀតអញ្ចឹងត្រាំដូចធ្វើនំអត់មិនសៅឲ្យបាន 50% ឈ្មោះបោះត្រាំមានប៉ុន្តែ7មកឲ្យទៅជាអ្នកនោះអ្នកចេញមែនទេណាអស់ហ្នឹងបោះត្រាំប៉ុន្តែអ្នកនោះអ្នកចេញលុយហើយត្រាំបាន 50% ដោយអត់មានហានិភ័យបើមានហានិភ័យគេក្រងទីហើយអញ្ចឹងត្រាំថាគាត់សុកចិត្តយកចំណេញតែឯង 100% ហើយដោយផ្សងហានិភ័យដល់ខ្លួនឯងឬដោយអត់ដាក់លុយមួយដាញមួយដុល្លារសោះមួយរៀលសោះហើយបានទៅទេ 50% លើណាគាត់ថា it easy decision វាជាការធ្វើសម្រេចចិត្តយ៉ាងងាយផុតទៅដូចធ្វើនំអត់មិនសើចឹងហើយឈ្មោះនៅបោះត្រាំដែរត្រាំអត់មានបទពិសោធន៍ធ្វើកាស៊ីណូទេត្រាំទំស្ដាប់ឮវត្ថុពេលជីកតាមឡានហើយចាប់ដើមសើចហ្មងកោពីយល់ហេរញ្ញវត្ថុហ្នឹងសើចនឹងត្រាំនៅញ៉ៃនៅពេលហ្នឹងនៅកបីខាងកាស៊ីណូហ្នឹងគាត់ទៅយល់គាត់យល់ខួរគាត់ខួរហេរញ្ញវត្ថុហើយគាត់យល់ថា business កាស៊ីណូហ្នឹងដ៏អស្ចារ្យហើយប៉ុន្តែគាត់អត់ចេះកាស៊ីណូអញ្ចឹងគាត់ត្រូវឲ្យអ្នកដែលចេះហើយដែលគេមានបណ្ដាញ holiday inn នេះគេមានបណ្ដាញគេច្រើនណាតាមខ្ញុំចាំព្រិលដោយប្រហែលជាទូទាំងពិភពលោក holiday inn ក្រុមហ៊ុនធំហើយគេមានចំណេញធ្វើអាហ្នឹងទៀតដល់ពេលអញ្ចឹងត្រាំឲ្យធ្វើទៅហើយត្រាំចែកពីចំណេញអញ្ចឹងគេអ្នកទប់ហានិភ័យហើយមួយដល់យើងអត់ចេះយើងស្មើហានិភ័យគេចេះស្មើអត់ហានិភ័យអញ្ចឹងហើយគេបេះចំណេញឲ្យយើងទៀតហើយយើងអត់ដាក់លុយមរៀសោះហើយអាហ្នឹងជារបស់យើងនៅជាឈ្មោះរបស់យើងដីរបស់យើងអញ្ញាប័ណ្ណរបស់យើងយើងគ្រាន់ណាចៃចំណាញ់គេហើយអាចចំណាយបានគេអ្នកចំណាយប្រវល់ឲ្យយើងថាការចំណាយអញ្ចឹងយើងមិនដូចទ្រពយើងហើយគេអ្នកដតីអ្នកចំណាយគិតដល់ទៅបានត្រាំឆ្លាតប៉ុនក្រោយមកហុលដេហើយគាត់មិនមែននេះពេលធ្វើអីគាត់អត់ចេះមានប៉ុនគាត់រួចរៀនមកពេលរៀនមកខ្ញុំមើល business អូតែលតាំងអូតែលត្រង់យ៉ាតអីមិនគាត់អត់ចេះគាត់ដេកអូតែលគឺគាត់មិនចេះដេកគាត់ថាមិនចេះដេកបន្ទប់អូតែលប៉ុន្តែកាលគាត់មកញូវយ៉កដងជួលបន្ទប់នៅស្ទូឌីយោដេកដល់ពេលគាត់ថាគាត់អត់ចេះអញ្ចឹងឲ្យក្រងយ៉ាតគេធ្វើក្រងយ៉ាតគេមានបណ្ដាញគេធំគេចេះអញ្ចឹងប៉ុន្តែដល់ពេលក្រងយ៉ាតកំពុងធ្វើគាត់ងឹតឈឹងដូចរឿងអូតែលអញ្ចឹងគាត់ឲ្យគេធ្វើហ្នឹងគាត់ពេលនោះឆ្លៀតរៀនពីអាវិស័យហ្នឹងគាត់ចេះអានេះក៏អញ្ចឹងដែរអូកាស៊ីណូកាស៊ីណូអពេលឲ្យគេធ្វើគេចេះយើងរៀនពីគេពេលហ្នឹងហើយដល់ចេះហើយយើងដើរខ្លួនឯងយើងធ្វើក្រោយទៀតធ្វើខ្លួនឯងចាំមិនលេងពឹងគេអញ្ចឹងយើងទប់ហានិភ័យនេះទប់ហានិភ័យ
ហើយបើមានហានិភ័យកើតឡើងគេអ្នកចេញសោះឃើញហើយលុយគេសោះអញ្ចឹងដីនៅរបស់យើងអាជ្ញាប័ណ្ណនៅរបស់យើងអញ្ចឹងប៉ុន្តែប្រហែលជាតារាំគាត់អូប្រហែលហូលីឌីអ៊ីងអឺមុនវងផ្ទះចិត្តពេកចង់បានដល់ពេលក្រោយមកប្រហែលជាយ៉ាងម៉េចឯងបានហូលីឌីអ៊ីងស៊ីស៊ីតារាំវិញស៊ីយ៉ាងម៉េចដែរបាទស៊ីមិនអឺតារាំមិននិយាយឲ្យចំចំទេថាស៊ីតាមពិតអឺតាមខ្ញុំកាត់យល់ឲ្យចាំព្រៀលគឺថាដូចចំណាក់ចំណូលប៉ុណ្នេះគេថាប៉ុណ្នេះណាបាទអឺចំណូលប៉ុណ្នោះទៅគេថាប៉ុណ្នេះនៅទូចឲ្យយកចែកត្រាំអញ្ចឹងគេស៊ីហើយគាត់ដឹងដល់គាត់ដឹងជួមុនវងល្ងឹតដល់ប៉ុណ្ណឹងដែលយកការរៀនយកមកដាក់ធ្វើអាហ្នឹងរៀនអាហ្នឹងអញ្ចឹងហើយចេះដល់ចេះដឹងគេស៊ីហើយដល់ពេលអញ្ចឹងទៅត្រាំពេលហ្នឹងដឹងហូលដេអ៊ីងហ្នឹងគឺថាហ្វាយបែកវាយវិញនៅចាំឈុតហ្វាយបែកគាត់ហើយវាយវិញហើយអូវាយវិញហើយវាយដេញទិញយកហ៊ុនទាំងអស់របស់អអាដេងបອດបោកនៅរកាស៊ីណូនៅអត់ឡងទិញដេញបារុងហ៊ីលតុនចេញហើយមិនកាន់កាប់ខ្លួនឯងទាំងមូលប្រយុទ្ធនេះបាទប្រយុទ្ធដល់ខំដល់ដល់ holiday in ខ្ទេតទៅវិញខ្ទេតហើយមានដើមខ្ទេតត្រាំតាមខំក្រុមហ៊ុនដទៃរបស់ holiday អីទៀតត្រាំគាត់ថាគាត់មនុស្សល្អទេចិត្តល្អហើយសប្បុរសធម៌មួយមនុស្សទាំងឡាយប៉ិនគុំធ្វើគាត់តែធ្វើគាត់ធ្វើវិញដល់ទីហ្មងអញ្ចឹងមិនត្រឹមតែខំ holiday in ឲ្យខ្ទេតពី business casino នៅអត្រង់ទីស៊ីធីតាមខំក្រុមហ៊ុនរបស់ holiday in ដល់ទីទៀតដល់លាយដល់ត្រាំទិញយកទាំងអស់ភាគហ៊ុនអញ្ចឹងធ្វើឲ្យញាក់សាច់នៅក្នុងពិភព business ក្នុងសហរដ្ឋអាមេរិកលែងអ្នកណាហ៊ានប៉ះត្រាំអ្នកណាប៉ះត្រាំត្រូវឲ្យលាយខ្លួនអញ្ចឹងត្រាំធ្វើឲ្យលាយហ្មងអញ្ចឹងត្រាំគាត់ថាមនុស្សស្លូតត្រូវគេធ្វើបាបអញ្ចឹងខំវិញខំហើយដល់ពួកមនុស្សជាឆ្កែចចកនៃមនុស្សអញ្ចឹងខំទៅដល់ទីទីលេងហិនខំហើយអញ្ចឹងយើងលុកលុយក្នុងពិភពវិនិយោគយ៉ាងមានសេចក្តីសុខលេងណាធ្វើបាបយើងបាទអញ្ចឹងសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនហើយត្រឡប់មកវិញយើងនឹងបញ្ចប់ពីរឿងការការពារការដួលរលំបាទសូមការអនុញ្ញាតសម្រាប់មួយផ្លេតសិនបាទសូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងដល់ជួលលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉លគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីកុងផ្ដល់ជួលលោកអ្នកនៅប្លង់រឹងអាបៀដែលល្អគ្មានគូប្រៀប
ម៉េចក៏មិនលាងថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំពែងថ្នាំពណ៌ជាតិបាទទូរទស្សនិកជនជាទីគោរពខ្ញុំបាទសូមអនុញ្ញាតបន្តទៅលើប្រធានបទការការពារការដួលរលំដែលជាសัญลักษณ์វាទី2ភាគទី2របស់ដូណាល់ត្រាំបាទជាងលោកបណ្ឌិតយើងប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះតើត្រាំមានយុទ្ធសាស្ត្រការពារការដួលរលំអ្វីក្រៅពីអញ្ញាប័ណ្ណដែលយើងត្រូវបានសិនសូមយើងចាប់ផ្ដើមធ្វើការវិនិយោគបន្តចឹងទេគេនឹងខំស៊ីបើស៊ីយើងចង់និយាយថានៅពេលយើងអត់តាន់បានអញ្ញាប័ណ្ណដល់ពេលដំណើរការទៅគេថាតាមថាអត់ឲ្យអញ្ញាប័ណ្ណចប់បានចឹងអានឹងជាយុទ្ធសាស្ត្រមួយដែលជាការចៃរំលែកបទពិសោធន៍មួយដែររបស់ត្រាំបាទបាទចឹងក្រៅពីនឹងមានអ្វីផ្សេងទៀតទេបាទអឺនៅសល់ប្រមាណនាទីទៀតបាទយើងនៅសល់10នាទីទៀតអូខេអឺខ្ញុំអមិញខ្ញុំសម្រាយសម្រាយមកវគ្គម្ដងវគ្គម្ដងបាទឥឡូវខ្ញុំសរុបមកវគ្គម្ដងវគ្គម្ដងបាទហើយបានរុញសរុបអា protect the downside the upside will present itself បាទ take care itself បាទសូមចេញបាទលោកមិត្តអញ្ចឹងចំណងជើងតារាមថាចូលការពារ the downside វាមាន2 side upside downside បាទអញ្ចឹងយើងការពារ downside ហ៎បាទអាធ្លាក់ចុះហ៎អាដួលលំអាបរាជ័យអាខ្សែធនហានិភ័យចង់និយាយអញ្ចឹងការពារហ្នឹងហើយគាត់ថាអា upside វា take care of itself ហ៎តែទប់អានឹងបានគឺអានោះវាចេញខ្លួនវាហ៎វាចេះថែខ្លួនវាអា upside ជោគជ័យថែខ្លួននៅខ្លួនឯងយើងជាអ្នកវិនិយោគថែអា downside របស់វាឲ្យវាទៅអា upside វាឡើងខ្លួនវាហ្នឹងវាវិវត្តតាមធម្មជាតិចឹងថាចឹងហើយបានគាត់វគ្គទី1គាត់លើករឿង game slot machine នៅក្នុង game មានឧស្សាហកម្មហ្គេមវាមានត្រាំហៅឧស្សាហកម្មអញ្ចឹងពាក្យខ្លះនិយាយទៅគេបាក់ស្ដាប់អញ្ចឹងអញ្ចឹងនៅក្នុងឧស្សាហកម្មហ្គេមវាមាន2 side ដែរ upside និង downside អ្នកលេងគឺនៅ downside អ្នកម្ចាស់កាស៊ីណូគឺនៅ upside ហើយនៅលើហើយមេហើយហើយអ្នកលេងគឺ downside ហើយពងហើយសុតហើយអញ្ចឹងគេច្រើនច្រឡំថាគាត់គឺជាមេលបែងជួគាត់បើកកាស៊ីណូគេមិនថាគាត់មេលបែងអ្នកលេងលបែងប៉ិនគាត់ថាគាត់មកជីវិតរបស់គាត់ក៏អត់ដែរលេងទេតែគាត់ចង់ធ្វើថាកែកាស៊ីណូបាទវគ្គជាខណ្ឌទី1នៃសញ្ញាបត្រទី2ហ្នឹងចង់គាត់យកហ្គេមជាឧទាហរណ៍នៃ upside និង downside បាទគាត់ធ្វើថៅកែកាស៊ីណូគឺគាត់នៅ upside បាទរីឯអ្នកលេងលេងហ្គេមនៅខាង downside អញ្ចឹង upside អ្នកប្រមូលហើយពីព្រោះគាត់អាចការពារ downside បានតាមរយៈម៉ាស៊ីនវិទ្យាសាស្ត្រទៅស៊ីម៉ានទៅកាត់កងទុកម៉ានឲ្យគេម៉ានអានឹងខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំសង្ស័យថាអញ្ចឹងចុះ
ពោអីម៉ាស៊ីនកាស៊ីណូវាទម្លាក់មកទីផ្សារកាស៊ីណូទីផ្សារមនុស្សហើយអ្នកណាអ្នកទិញមានអ្នកលេងអ្នកទិញណាគឺតកែចឹងអ្នកវិទ្យាសាស្ត្រត្រូវផលិតអាម៉ាស៊ីនហ្នឹងធ្វើម៉េចឲ្យម៉ាស៊ីនហ្នឹងឲ្យតកែស៊ីបានវាស្រួលគិតយល់ទេអញ្ចឹងគេមានរបៀបរបស់គេមូលសរេមកយើងមិនដឹងទេយើងអានេះគាត់ខ្ញុំគិតទេខ្ញុំអត់ដឹងទេប៉ុន្តែវាគួរតែអញ្ចឹងទេអញ្ចឹងត្រាំស៊ីរហូតគាត់ថា 50% ច្រើនជាងបន្ទប់ជួលបន្ទប់ហូតែលទៀតអញ្ចឹងណាហើយមួយទៀតពីគំវេជ្ជខណ្ឌទី2និយាយពីអំណាចគំនិតវិជ្ជមាននិងអំណាចគំនិតអវិជ្ជមានពេលខ្លះយើងនិយាយថាវិជ្ជមានវិជ្ជមានវិជ្ជមានបាទប៉ុន្តែវិជ្ជមាននាំឲ្យអភិវឌ្ឍនាំឲ្យល្អប៉ុន្តែយើងមិនមើលឃើញអំណាចអវិជ្ជមានទេអំណាចអវិជ្ជមានជួនកាលកើបលុយរាប់កោតដែរដូចកាស៊ីណូជាឧទាហរណ៍គឺជារឿងអវិជ្ជមានប៉ុន្តែប្រមូលលុយរកកោតអញ្ចឹងអំណាចរបស់វាខ្លាំងជួនកាលខ្លាំងដូចនឹងអំណាចវិជ្ជមានដែរអញ្ចឹងត្រាំគាត់គិតទាំងពីរយកទាំងវិជ្ជមានយកទាំងអវិជ្ជមានប្រើប្រាស់ឲ្យអស់លទ្ធភាពដើម្បីកើបលុយពីសង្គមមនុស្សទាំងពីរហើយប៉ុន្តែគេច្រើនច្រឡំគាត់ថាគាត់នឹងគិតថាវិជ្ជមានវិជ្ជមានទេគាត់ថាមែនទេគាត់តាមធម្មតាមនុស្សទូខ្លះភិកច្រើនអត់និយាយទេនិយាយតែរឿងល្អល្អប៉ុន្តែគាត់ថាមែនទេគេគិតថាគាត់គិតតែរឿងល្អល្អវិជ្ជមានគាត់គិតតែរឿងអាក្រក់ដែរអាវិជ្ជមានដែរឲ្យប្រមូលលុយបានដូចកាស៊ីណូអញ្ចឹងវាកើបលុយទាំងតោនចេញពីកាស៊ីណូអញ្ចឹងអំណាចអវិជ្ជមានហើយទៅហាមឃាត់មនុស្សលោកមិនបើមនុស្សលោកលេងលបែងតាំងសម័យព្រះពុទ្ធមកដល់ហើយទៅរាប់លានឆ្នាំទៀតក៏មនុស្សលោកនៅលេងដែរគាត់នៅយើងប្រវល់អាបានមកពីលុយកាស៊ីណូហ្នឹងប្រវល់ទៅគម្រោងអភិវឌ្ឍបរិយអភិវឌ្ឍវិស័យអប់រំសុខាភិបាលអភិវឌ្ឍកសិកម្មអភិវឌ្ឍអចលនទ្រព្យធំធំបំរើមនុស្សលោកវិញបើយើងមិនទៅប្រមូលវាទេគាត់អាហ្នឹងវានៅតែលេងអញ្ចឹងហើយវាលុយហ្នឹងស្រួលទៅប្រែទៅជាលុយអាក្រក់ទៀតយើងប្រមូលពីហ្នឹងហុញវាទៅលុយល្អយកទៅអភិវឌ្ឍជួយសង្គមមនុស្សវិញអញ្ចឹងជួនកាលអំណាចអវិជ្ជមានវាមានប្រយោជន៍ដែរអញ្ចឹងជួបើយើងមិនទៅយកវាអ្នកដតីយកវានឹងហើយយកវាមិនដឹងយកទៅប្រើអំពើអាក្រក់យ៉ាងណាយើងមិនដឹងជួបើយើងយកវាដែរតែបើយើងមិនទៅយកវាមានអ្នកយកហើយហើយយកគេខ្លះទៅប្រែវាទៅរឿងអាក្រក់អាក្រក់យើងយកវាយកមកបំរើអំណាចវិជ្ជមានអភិវឌ្ឍដល់មនុស្សលោកអញ្ចឹងវាល្អវិញតាហើយមួយទៀតគាត់លើកឧទាហរណ៍គាត់គប់ business ដែលគាត់ធ្វើគឺគាត់គិតការពារអា downside រហូតអញ្ចឹងគាត់កម្រអាលុងណាអាលុងតែមួយឯងជាកំហុសរបស់គាត់អត់ធ្វើតាមច្បាប់ហ្នឹងគឺទិញក្រុមបាល់ទាត់ក្រុមចាញ់ក្រុមអន់ហ្នឹងណាហើយគាត់អត់មានដាក់ថាជួបអាក្រុមនឹងប្រជ័យតើអា business អាចលនៈទ្របក្លែងក្រុមបាល់ទាត់នឹងអាចបង្វិលធ្វើអីទៀតប្រើអីទៀតប្រើអីទៀតគាត់ធ្វើ option អញ្ចឹងដល់ពេលអានឹងប្រជ័យគឺចប់ដែរអានឹងកំហុសគាត់អញ
ហើយអារឿងគាត់បរាជ័យជាពាក់គេ10កោតនោះអានឹងរឿងរដ្ឋាភិបាលអាមេរិកអនុម័តច្បាប់ខុសដែលចាប់បោកអចលនទ្រព្យលំចោលហើយគាត់ក៏អលំទៅតាមនឹងមានកំហុសគាត់ទេអញ្ចឹងគាត់ដឹងមុនតាំងវាអលំទៀតគាត់ខំពេលនាយលោកអចលនទ្រព្យគាត់ប៉ុនលក់វាមិនចេញគេដឹងថាត្រាំឆ្លាតប៉ុណ្្នឹងហើយត្រាំលក់វាមានបញ្ហាអញ្ចឹងហើយចឹងអត់អាណាទិញអញ្ចឹងហើយចំណុចមួយទៀតគាត់ថាកុំលោភលន់ពេកធ្វើ business គាត់ថាទៅចែកគេចែកគេទៅចែកគេដើម្បីដូចឧទាហរណ៍មិញចែកគេខ្លះហើយឲ្យអ្នកហ្នឹងដូច holiday in ចេញខាតចេញលុយគាត់សុខចិត្តយកពាក្យកដាអញ្ចឹងអកាលណាយើងប្រមូល 100% តឯងដល់ហានិភ័យមកទាំងឯងទៅដល់អញ្ចឹងយើងចំណុចទៅយក3/3 2/2ជួនកាលចែកគ្នាស្មើដូចមួយ holiday in 50% 50% ចែកស្មើហ្នឹងឧទាហរណ៍ហើយពេលខ្លះគាត់យកតែ 1% ផងយកដើម្បីឲ្យ business ដំណើរឧទាហរណ៍10លានចំណេញហ្នឹងគាត់យកតែ1លានអីចឹងណាវាបាន1លានដែរហើយ business របស់គាត់នៅដំណើរចឹងល្អដល់គាត់ចេះពីហ្នឹងគាត់ទៅធ្វើដល់ទីទៀតលេងទៅការគេចឹងអញ្ចឹងកុំលោភលន់ពេកកុំឲ្យខ្លួននៅនលកកអញ្ចឹងកាលណាដាក់ business មួយហើយកុំឲ្យវា exposure នៅខ្លួនទៅទេអាក្រាតអញ្ចឹងឲ្យមានអីហិច្ចការពារគ្រប់ពីលើអញ្ចឹងអាហ្នឹងទៅការពារបានហើយបានគាត់លើកឧទាហរណ៍រឿងទិញនៅបតពិសោធន៍គាត់ក៏ទិញដីនៅ boardwalk នៅទីក្រុង Atlantic City អញ្ចឹងទិញហើយគាត់ហិច្ចការពារពីស្ទីលស្ទីលទី1ស្ទីលកុងតែទិញដីស្ទីលទី2ស្ទីលដាក់របាំងការពារហានិភ័យពីច្បាប់ស្ទីលអាហ្នឹងអញ្ចឹងគាត់អត់ឲ្យខ្លួននៅទៅទេអញ្ចឹងហិច្ចការពារហ្មិចហិច្ចការពារដោយកុងតែហ្មិចគឺដីវាចរើនម្ចាស់មកដុំធំហើយឧទាហរណ៍បើគាត់ហោទិញបលាស់ម្ដងមួយបដាជួអាដតីទៀតវាអត់លក់ហើយពេលគាត់ទិញហើយអាដតីទៀតវាឡើងថ្លៃបាត់ឡើងថ្លៃបាក់ទិញហើយគេចង់ឲ្យគម្រោងអភិវឌ្ឍចេញបានគេលក់ហើយអញ្ចឹងគេទាយើងថ្លៃថ្លៃឬក៏គេអត់លក់ទុកឲ្យយើងអភិវឌ្ឍអញ្ចឹងយើងក៏អភិវឌ្ឍអត់រួចមិនគាំងស្ញាញ់ហ្នឹងហើយចំណាយក៏ចំណាយអញ្ចឹងគាត់ទៅធ្វើម៉េចចឹងត្រូវតែចុះកងតាទិញយកអ្នកលក់ណាលក់អ្នកអត់លក់មិនចុះប៉ុន្តែដាក់លក្ខខណ្ឌអត់ទាន់បងលុយឯងហើយកងតាហ្នឹងអត់យកជាកាឯងបើសិនជាអ្នកដតីទៀតអត់លក់អញ្ចឹងដាក់លក្ខខណ្ឌអញ្ចឹងហើយជួបឧទាហរណ៍ចៃដនទៅអ្នកដតីនោះអត់លក់កងតាហ្នឹងក៏វាលាយទៅក៏អត់អស់លុយឯងហើយបើសិនជាដាក់កងតាហ្នឹងហើយអ្នកលក់ក៏លក់ហើយអ្នកដតីនោះសិតច្រើនអ្នកក្រនៅសង្កាត់ក្រីក្រប៉ុនចំដីល្អអញ្ចឹងពួកនេះចាប់កជូរគេខ្លះបងប្អូនសាច់ញាតិអីចឹងមិត្តភក្តិអីចឹងនៅមួយគ្នាចាប់បខំបញ្ចុះបញ្ចូលគ្នាលក់អញ្ចឹងធ្វើឲ្យសម្រេចអញ្ចឹងគេទុកឲ្យយើងធ្វើហើយហើយគេបលាយអានោះយូរហើយថាអត់ឲ្យយើងងាប់ហើយដល់មាននរណាមួយទៀត
ធុំក្លិនឈាមដូចត្រាំធុំក្លិនឈាមរបស់បារុងហ៊ីលតុនគឺទៅអតែគេធុំក្លិនឈាមគឺយើងងាប់ហើយអញ្ចឹងត្រាំធុំក្លិនឈាមបារុងហ៊ីលតុនពេលហ្នឹងបារុងហ៊ីលតុនត្រូវតែងាប់អូតែនឹងត្រូវតែកាស៊ីណូនឹងត្រូវតែត្រាំកបាក់យោកបាក់យោដោយបានថោកហើយហើយប្រហែលជាហុំពាត់វៃជាធីមជាមួយពួកមនុស្សចេញអាញាបាននឹងផងប្រហែលប៉ុន្តែគាត់ណែត្រាំអត់និយាយខ្ញុំជាសង្ស័យអាហ្នឹងបាទអាណាទើសេងចឹងដាក់ក្នុងសភៅកើតបាទហើយមានតែបានថោកថោកស្ទើបានទៅទេទីផ្សារកាស៊ីណូទាំងមូលគឺត្រាំម៉ាក់រត់នឹងគឺត្រាំមានត្រាំមួយអញ្ចឹងលុយទាំងតោនបាក់មកតែត្រាំតែឯងអញ្ចឹងដូចបណ្ដិញបារុងហ៊ីលតុនចេញពីទីផ្សារផងអញ្ចឹងត្រាំការពារខ្លួនសុំអញ្ញាបានហើយសិនការពារខ្លួនបានហើយបានអភិវឌ្ឍហើយបានទាំងអូតែលរបស់កាស៊ីណូរបស់នោះទៀតបានទាំងទីផ្សារទាំងមូលនៅក្នុងដៃខ្លួនទៀតបាទអរគុណលោកបណ្ឌិតដែលបានបកស្រាយទៅលើសញ្ញាបត្រទី2របស់ Donald Trump បានន័យថាយុទ្ធសាស្ត្រការពារការដួលរលំឬយុទ្ធសាស្ត្រការពារហានិភ័យគឺទី1ទិញដីម្យ៉ាងទិញដីគឺអត់ឲ្យលុយមុនណាតោះគេលក់ទាំងអស់គ្នាបាត់បង់លុយអានឹងអត់មានហានិភ័យមួយទៀតអញ្ញាបានអ៊ីចឹងដែរបានអញ្ញាបានហើយដើម្បីចាប់បានសាងសង់តាមក្រោយអានេះជាចំណុចដែលចែកចម្លែកនៅក្នុងសភៅទស្សនវិជ្ជាផ្នែកសហគ្រិនភាពរបស់លោក Donald Trump អរគុណចំពោះការតាមដានទស្សនាសូមបងប្អូនរងចាំទស្សនានៅសប្តាហ៍ក្រោយតាក់ទងទៅនឹងប្រធានបទសញ្ញាបត្រ Trump សញ្ញាបត្រទី3បាទនឹងមានបន្តនៅសប្តាហ៍ក្រោយបាទនៅពេលនេះខ្ញុំបាទជួនធូជាមួយបណ្ឌិតគួយធឿវីជំរាបលាទស្សនិកជនតែត្រឹមនេះ